គូមីសែស៊ីបូរ៉ាវជីអត់រួចលោកមានការអីតាអស្ពិចទៅសំបូននៅតំណាក់ត្រង់បើនៅសូមឲ្យមកនិយាយទូរស័ព្ទចាចាអ្នកបងបងងើបឡើងគេរកឯណោះឆាប់ឡើងបងត្រូវឡើងឆាប់ឡើងលឿនឡើងទេមានកែអូនណោះលោកកុំមីសែបង្កប់ឲ្យបងអាយទូរស័ព្ទទៅលោកណោះអីងាប់អ្ហាអីស្លាប់ខ្ញុំអានអាឡូអាឡូខ្ញុំបាទសូមគោរពជួយហើយអញចាំ2ម៉ោងហើយតើបានលទ្ធផលយ៉ាងណាខ្លះប្របាទអ្នកអង្គម្ចាស់ស្ត្រីលោកបឈួនក្រុនគ្មានលេខបៀប៉ោទេក្នុងដំណាក់បើគ្មានលេខបៀប៉ោអីទេហេតុអីក៏ជឿយ៉ាងម្លេះហ៎ប្របាទបានជឿយ៉ាងព្រោះអ្នកអង្គម្ចាស់លោកប្រាំងចាំបាត់ឲ្យទៅរកលោកដុកទ័ររីសរួចលោកដុកទ័ររីសក៏ដើរទៅលេងឯពូចន្ទងតម្រាំតាមលោកមកបានអើឥឡូវអញត្រូវការឯងឲ្យជូនអញទៅគិរីរំមកឲ្យឆាប់ប្របាទម្ចាស់ប្របាទចឹងប្របាទខ្មួយខ្ញុំនឹងវាថ្លាមធំណាស់សូមរីកឆ្កាជាតិយើងបដៅវាឲ្យរៀងចាលដោយយកវាទៅដាក់គុកបើត្រង់ប្រទៀនខ្មួយទៅគុកអ្នកម្នាងក៏ត្រូវជាប់ដែរលោកកុំមីសែខ្ញុំមានប្តឹងអំពីប្រពន្ធខ្ញុំឯណាខ្ញុំប្តឹងពីអនុតិតាសូមត្រង់ជ្រាបច្បាប់ជើងវាយ៉ាងហ្នឹងទោះត្រូវធ្លាក់ទៅលើសម័យខ្លួនទាំងពីរអញ្ចឹងធ្វើម៉េចទៅលោកកុំមីសែត្រង់បានលើកទោសអ្នកម្នាងស្រាច់បាច់ហើយគួរណាស់តែអភ័យទោសឲ្យក្មួយផងដែរទៅសូមបទីនទោសឲ្យទូប្រាំកុំផងចូលត្រង់យកពាក្យបណ្ដឹងនេះទៅវិញចុះហើយសូមឲ្យបានសុខសានត្រានក្នុងគ្រួសារតទៅអនាគតសូមដំណឹងជើងសូមត្រង់ស្ដេចយើងទៅចុះYeah.
ស់មកណាមួម៉ាដាមលោកអាស្ពេកទ័រនឹងជាណាទូមិនដែរចាំនរណាទេអូវ៉ាមកណាស្ពេកទ័រផៃកុំលះសានហើយត្រង់ពូសំពុនក៏ត្រូវស្នើវត្តសសើហើយបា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 យมันอาซาบะตะปันนังแฮบันไดจิรานี่ใหญ่ใหญ่เออตึ้มตาชี้ยกมือใหญ่ๆๆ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 ๆ
Thank you.
ស៊ីប្រាក់អញ្ជើញមកហើយម៉ងលីននាំពួកយើងរត់ចូលទៅក្នុងព្រៃអស់លោកលោកស្រីដូចកលមិនចឹងគេថាយកកាំងនេះទៅដាក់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 ទៅ
សហជីវិនជ្រាបស្រាប់ហើយសង្គមរបស់យើងដាក់ច្បាប់ធ្ងន់ណាស់ទៅលើលបែងស៊ីសងដូច្នេះនៅសល់តែលបែងនឹងដែលមានសេរីភាពគ្រប់គ្រាន់ទូលគុំសូមស្ដេចយាងត្រង់ទៅតតអ្នកលេងលបែងខុសច្បាប់នៅចិត្តដំណាក់នេះអ្នកមានជើងត្រង់ស្ដេចយាងខ្លួនហើយលោកយកខ្ញុំតាណាយកទៅចោះអាឡូអាឡូបងចាទៀបងហ៎ចាគេអីត្រឡប់ហើយ C'est votre jeune tante Sulpa mon chou តាម្ដាយមីងហៅខ្ញុំមានការអីហ៎ Votre oncle est parti en voyage me laissant toute seuleJe m'ennuie beaucoup, mon chou. Qu'est-ce que je peux faire pour vous? Demain, venez déjeuner avec moi à Kérérom. Chez vous? Au restaurant flottant. Ta, chom nom on mang te phong barité.Non, j'aimerais que vous veniez seul. Bon, ça va. Alors, à demain. Vous êtes gentil, mon chéri. Alors, bonne nuit.
អូជំរាបសួរយាយយាយអញ្ជើញទៅសួរព្រះអង្គម្ចាស់ហែវាយក្រុមកណាសេមិនលោកអភិបាលក្រុមព្រមលក់រេស្តូរ៉ង់ដងស៊ីងឲ្យខ្ញុំទេនិយាយឲ្យដាច់ស្រេចមកកណាសេសម្ដេចសហជីវិនលោកមិនអនុញ្ញាតទេត្រូវតែរត់កាន់កាប់សំប្រទានទូសិលផាខ្ញុំឮថាប្តីវាមិនចាប់បងចន្ទតាវងប៉ូលីសចាប់បាត់ពីលងីមិញទៅហើយណាសេះទងគុំពិបាកចិត្តណាស់លោកមកតែងតាំងកាស៊ីណូនៅក្នុងក្រុងទូព្រះបង្គំរីករដ្ឋាភិបាលកិនទងគុំឡើងស្ពីតហ្មងជំរាបសួរមីThank you.
ារួមរស់ដោយក្តីមេត្តាពីជុំមកធ្វើអីតែខ្ញុំមកកប់ឲ្យវានៅផ្ទះតាជាអ្នកដែលខំច្បាស់ជំរាបសួរមីបងជួម្ដងបងជួ
់តែសំរាមជាមួយអ្នកម្នាក់ម្ដងបានទេចាំអីទៀតលោកសាបួនគេហៅហើយរំទៅខ្ញុំមានធរៈសុំទៅបន្ទប់ទឹកមួយផ្លែនអ្នកម្នាក់សុំច្បាប់ទៅបាត់ជើងមកEs-tu heureux? Très heureux. Khmui? Mình bàn riêng cho mày bàn chun nhằm hai. Mình chơi anh khăn nét khmui bà. Khmui sẽ đấy, khăn nọ.
ណ្ដាលគ្រុនវាមិនឲ្យខ្ញុំប្រើអកតញ្ញៈចវាយវាទេខ្ញុំចង់ទៅលេងកែបសុំខ្ចីឡានមីងបានទេក្មួយចង់បានអីមីងឲ្យមៀបសួរកានចុះដែរមៀបសួរគួយនឹងបាទអាកដៅខុនណាកណាសេះមិនតែកដៅខុនប្រពន្ធអញសុខសប្បាយជាទេកណាសេះអ្នកម្នាងផាត់ប្រអងទៅហើយសហាយនឹងត្រង់សរីភូអីអាក្មួយអញវាឆ្លាមធំដល់ម្លឹងកណាសេះគេធីងម៉ងគ្នាពីយប់មិញនៅលើក្រេប្រអងទូប្រំគុំលបមើលឃើញច្បាស់ណាស់អញ្ចឹងអាឯងទៅបាញ់អាសរីភួយអញទៅបាញ់អាសរីភួយអញកណាសេះទូលប្រំគុំកាន់កំភ្លើងកើតទេញ័រដៃណាបានតែបងនេះណាបើអញ្ចឹងអាឯងទៅហៅលោកអវកាឲ្យមកជួបនឹងអញកណាសេះ
ប៉ែនឹងគៀបយ៉ាងនឹងទៀតយើងទាំងពីរនេះអស់និស័យគ្នាឆ្កោងចិនដាតាស្រាប់រស់ងូស្រាប់ថ្ងៃអូនមានក្តីសង្ខារព្រោះជីវៈពុំងាយកុំបែកនេះអូណាល់ឡាម៉េចលោកមេធាវីបានការហើយនៅទុំគុំបានថ្លៃរកែតទៅសម្ដេចព្រះប្រមុខរដ្ឋហើយមានសេចក្តីសង្ឃឹមច្រើនណាស់ថានឹងបានលទ្ធផលដោយសេចក្តីបំណងសួស្តីអរគុណច្រើនសហជីវិនណាស់ហើយតបញាតជ័យទាំងដីមនទាំងសែវាលវាំងភពផែនានក្រុងភិរីប្រំប្រៃដងផ្លូវខ្វាន់ខ្វែងតាំងតែភ្លើងភ្លឺព្រៀតជំនោអត្រាធ្លៀតនំប្រណីចំរៀងខ្យល់បងពុតចុងរឺសីរួចជាស្នេហ៍ថ្មីថ្នមចិត្តខ្ញុំគ្មានបំណងទៅស៊ីបាយកាចាននៅស៊ីអនុវាទីទេអាយើយ៉ាងវាងដែលបានចិញ្ចឹមខ្ញុំប៉ុន្មានអាទិត្យនេះអូ plaisir de vous revoir tes ណាកុំលេងបែបដែរចឹងសាច់ជីវិនផ្ទះលោកមហូបមិនឆ្ងាញ់សោះខ្ញុំមិនចង់វិលមកវិញទេ
ែកមកវិញចាំបាយស្ដាយអូរ៉ូវ៉ាមែរស៊ីបូគូសាជីវិនមេធាវីអតលខ្ញុំនិញ3ខែទៀតវិនិករ៉េបានហើយខ្ញុំទៅបើកទ្វារអីគេស្វែងគុំអាអាសុខសប្បាយទេក្មួយណាសិសុំស្វែងគុំបងឯងយកមីប្រពន្ធអញទៅណាទៅគាត់ចោលទុំគុំទៅយកស្នេហាសម្បត្តិបាត់ទៅហើយអរលីម៉ាចោលមកទៀតចាញ់មនុស្សទឿអ
អស់ម៉ែសូមព្រះមេត្តាប្រទានទោសក្មួយផងចាអ៊ំតើវាផុសឬវានិយាយត្រង់ដែលថាមីប្រពន្ធអញរត់តាមអាអង្ញាស្នេហាសម្បត្តិពាក្យគ្មានកុហកទេចាអ៊ំអង្ញាស្នេហាសម្បត្តិនិងប្រពន្ធចាអ៊ំនៅអាស៊ីអនុវិលស្ដេចត្រូវឃើញហើយចាប់ទូអញ្ចឹងអញទៅអាស៊ីអនុវិលអញនៅបានសុខសប្បាយណែជំគួតឯងមកតាមអញអាយុថ្លៃណាស់បងភ័យណាស់បាញ់មិញប្រាវមានការអ្វីធំដុំតែបណ្ដាលឲ្យលោកធ្វើយ៉ាងនេះឡាជនៅនេះមានមនុស្សច្រើនយើងទៅកោះឯនោះស្ងាត់មានតែយើងពីរនាក
អបែកក៏ច្បាស់ហើយណៃណាកណាសានៅនៅណោណោបើអញ្ចឹងឯងបើកណូតជូនអញទៅកណាសាសូមស្ដាយឆាប់ឡើងសូមស្ដាយស្ដាយតែមើលអីណែកុំធ្វើសង្កើយ៉ាងវើយឲ្យឆាន់តែឡើងThank you.
្រុសមីជូពោឲ្យបានសុភមង្គលនឹងគ្នាផឹកឆាំប៉ាញជូបតបងខ្លួននោះដែរញ៉ាំនំដែលមានធ្វើឲ្យទៅមីលាសណាយមានគ្លីយ៉ាងច្រើនណាស់ទៅទៅគូសំនឹងគេវាសំមុខអញហើយអញប្រើឲ្យទៅចាប់បៀបផ្ទះម្ចាស់នឹងមិនចាប់ក្បត់ក្រសួងឯងចៅវាយគេរៃសាវ៉េទុកមួយជូនចៅវាយអើអរគុណម្ចាស់អស់ស៊ីលផាវនំសហាយថ្មីបើមកឆាំប៉ាញ
កូនជាវាយនោះនោះមកកណោនោះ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 ឯណានោះពងហមនោះបាញ់ទីកលអញ្ចឹងអញ្ចឹងកូនជិះបាល់ហើយយកនេះនេះភ្លឹកឡើយមិនកំបាញ់បាញ់ធៀមទៅបាញ់ទៅច្បាយជួយហាមច្បាយបាញ់ខ្ញុំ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 មកទាំងអស់គ្នាឈប់ធ្វើពេលផ្លាស់ទៀតទៅមកលោកកុំមីសាខ្ញុំគ្មានចង់បានអីទេឲ្យតែប្រពន្ធមកខ្ញុំវិញមកបើអស់មានរឿងហេតុទៅហើយម៉េចអូនអូនទៅតាមគេឬមួយតាមបងអូននៅជាមួយបងមិនការទេខ្ញុំចង់ឲ្យបងមានអាយុយឺនយូរប្តីខ្ញុំលោកដៃដល់ណាខ្ញុំសូមលាបងសិនណាមកបលឹងមកបលឹងបងជាណាម្ចាស់បងចន្ទវង្សសំគិសមែនតែហ្មងបងតា